ខ្ញុំជាប្រធានក្រុមបម្រើព្រះយេស៊ូវគ្រីស្ទពីអាណាពីអាណាក្រោយមកខ្ញុំជាទីប្រឹក្សាដល់ប្រធានក្រោយក្រោយទៀតជាមួយអ្នកគ្រូពូលីខ្ញុំហើយគ្រូប្រហែលអ្នកទៀតដោយសារកម្មវិធីគេចុះឈ្មោះជីបោះឆ្នោតឲ្យគាត់ខាងអាជ្ញាធរដែនដីហ្នឹងគាត់បានសឹកប្រាប់ខ្ញុំថាគាត់អត់បានមកដោយសារគាត់ជាប់រវល់ភារកិច្ចហ្នឹងអាមែន មែន ហើយដល់គាត់បានមកគាត់ជាអាជ្ញាធរផងអីផងចឹងគាត់មានពេលវេលាធ្វើបញ្ជីបោះឆ្នោតឲ្យប្រជាជនអរគុណច្រើនដល់កុំឲ្យវែងឆ្ងាយយើងបែបមកកម្មវិធីយើងការងារដែលយើងត្រូវនិយាយថ្ងៃនេះនៅក្នុងព្រះគម្ពីរមានកន្លែងមួយបានប្រាប់ថាព្រះអង្គជាព្រះដែលដោះបំណុលអាមែនអត់ មែនព្រះសង្គ្រោះតែលើកវិញ្ញាណចាំឲ្យបានយើងជឿព្រះអង្គព្រះសង្គ្រោះពាក្យថាសង្គ្រោះទាំងសាច់ឈាមទាំងពលឹកវិញ្ញាណកុំឮថាជឿព្រះសង្គ្រោះតែពលឹកវិញ្ញាណវិញ្ញាណវិញ្ញាណសាច់ឈាមដែរនៅពេលមហាជនប្រមាណពាន់នាក់ដែលដើរតាមព្រះអង្គអត់អាហារព្រះអង្គមានបាក់បីដុំឃើញចែកមនុស្សទាំងអស់បានឆ្អែតសាច់ឈាមក៏វិញ្ញាណដែរ។